សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូមេរៀនរបស់យើងជាបន្តទៀតនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបនៃការប្រើប្រាស់ Bing AI ឲ្យជួយដោះស្រាយបញ្ហាឲ្យយើងចង់ដឹងថាតើ Bing AI មានសមត្ថភាពក្នុងការដែលជួយដោះស្រាយបញ្ហាយើងបានអ្វីខ្លះនោះសូមបានចូលទៅកាន់ខ្លឹមសារនៃមេរៀនជាមួយខ្ញុំតែម្ដងឥឡូវនេះខ្ញុំសូមចូលទៅកាន់ Bing AI ដើម្បីឲ្យយើងប្រើប្រាស់ Bing AI ក្នុងការដែលជួយដោះស្រាយនៅបញ្ហាឲ្យយើងនៅក្នុងការដែលយើងប្រើប្រាស់ from យើងអាចប្រើប្រាស់ from មួយនេះដើម្បីនឹងឲ្យ Bing AI គាត់ជួយដោះស្រាយបញ្ហាឲ្យយើងនៅក្នុងទីនេះគឺខ្ញុំប្រើពាក្យថា I have some problems with អញ្ចឹងយើងមានបញ្ហាជាមួយនឹងអីគឺ topic របស់យើងដាក់មកបញ្ហាអីយើងដាក់នៅក្នុង topic នេះមកតែម្ដងហើយយើងប្រើគាត់ថា please help solve my problem សូមមេត្តាជួយដោះស្រាយបញ្ហាឲ្យខ្ញុំនេះគ្រាន់តែជាគំរូនៃការប្រើប្រាស់ from ទេបងប្អូនអាចប្រើប្រាស់ from ជាច្រើនផ្សេងទៀតទៅតាមតម្រូវការរបស់បងប្អូនពីព្រោះ Bing AI គឺជា AI មួយដែលឆ្លាតវៃដែលគាត់យល់អំពីភាសារបស់មនុស្សដូច្នេះបងប្អូនមិនកំណត់ឲ្យបងប្អូនថាត្រូវតែប្រើ from តាមខ្ញុំទេគឺបងប្អូនអាចប្រើអ្វីផ្សេងទៀតតាមគំនិតរបស់បងប្អូនក៏បានដែរសំខាន់បងប្អូនប្រើពាក្យពេចន៍យ៉ាងម៉េចឲ្យ Bing នឹងគាត់ស្គាល់គាត់ដឹងអំពីបំណងបងប្អូនចង់បានអីអូខេអញ្ចឹងនៅក្នុងមេរៀននេះយើងអាចគិតបន្តិចបានទេថា Bing នៅទីនេះគឺគាត់បានដើរតួនាទីយ៉ាងសំខាន់ដូចជាទីប្រឹក្សារបស់យើងអញ្ចឹងយើងចង់ដឹងបញ្ហាអីយើងមានបញ្ហាអីយើងប្រាប់ទៅគាត់ហើយគាត់ផ្ដល់នៅដំណោះស្រាយមកឲ្យយើងដូច្នេះ Bing នៅកន្លែងនេះគឺយើងមានអារម្មណ៍ថា Bing ហាក់បីដូចជាដើរតួនាទីយ៉ាងសំខាន់ឬក៏ដើរតួនាទីដូចជាទីប្រឹក្សាម្នាក់ដែលកំពុងតែអង្គុយមកយើងហើយផ្ដល់នៅទីប្រឹក្សាមកឲ្យយើងចាំផ្ដល់គំនិតល្អៗមកឲ្យយើងដើម្បីនឹងជាដំណោះស្រាយមកឲ្យយើងដូច្នេះចង់ដឹងថាតើគាត់ដោះស្រាយឲ្យយើងបានដោយរបៀបណាឥឡូវនេះខ្ញុំសូម copy បញ្ហាទី1ទៅឲ្យគាត់តែម្ដងអញ្ចឹងនៅក្នុងបញ្ហាទី1នេះខ្ញុំប្រាប់គាត់ថា I have some problems with making relationship with my coworkers please help solve my problems អញ្ចឹងបញ្ហានៅទីនេះគឺមានន័យថាខ្ញុំមានបញ្ហាក្នុងការដែលខ្ញុំបង្កើតទំនាក់ទំនងជាមួយនឹងអ្នកធ្វើការជាមួយគ្នាដូច្នេះសូមជួយខ្ញុំតើខ្ញុំត្រូវដោះស្រាយបញ្ហាដូចម្ដេចឥឡូវនេះបញ្ហាទំនាក់ទំនងនៅកន្លែងបុគ្គលិកធ្វើការជាមួយគ្នាហ្នឹងគឺមានបញ្ហាមិនសូវស្រួលដូច្នេះតើត្រូវធ្វើដូចម៉េចអញ្ចឹងខ្ញុំសូម copy បញ្ហានេះហើយដាក់ទៅក្នុង Bing ដើម្បីនឹងឲ្យ Bing គាត់ធ្វើការដោះស្រាយមកឲ្យយើងគាត់ផ្ដល់នៅគំនិតយោបល់មកឲ្យយើងថាតើយើងគួរធ្វើដូចម្ដេចអញ្ចឹងណាអូខេឥឡូវនេះខ្ញុំសូមលុបកិច្ចសន្ទនាចាស់របស់ខ្ញុំចោលសិនហើយខ្ញុំសូម copy បញ្ហារបស់ខ្ញុំចូលហើយខ្ញុំនឹងផាសដើម copy ឥឡូវខ្ញុំ enter ដើម្បីនឹងបញ្ជូននៅសំណុំពររបស់ខ្ញុំទៅកាន់ Bing ដើម្បីឲ្យ Bing គាត់ធ្វើការដោះស្រាយឲ្យខ្ញុំសូមរងចាំបន្តិចដើម្បីនឹងឲ្យគាត់បញ្ចប់ក្នុងការដែលគាត់ឆ្លើយតបមកឲ្យខ្ញុំសិនអូខេឥឡូវនេះខ្ញុំសូមគាត់បានបញ្ចប់ទៅហើយខ្ញុំសូមអានតែម្ដងអ្វីដែលគាត់ផ្ដល់យោបល់មកឲ្យខ្ញុំនេះគឺគាត់ថាទី1គឺគាត់សម្ដែងអំពីទឹកចិត្តរបស់គាត់ណាហ្នឹងហើយសម្ដែងអំពីការសោកស្ដាយរបស់គាត់ថា I'm so sorry to hear that you have some problem with your coworkers. Building positive relationships in the workplace can have many benefits such as increased satisfaction, productivity and morale អីចឹងទៅអញ្ចឹងគាត់ថាការដែលយើងកសាងទំនាក់ទំនងនៅកន្លែងធ្វើការហ្នឹងគឺវាមានគុណសម្បត្តិច្រើនមែនតើវាបង្កើតភាពសប្បាយរីករាយវាបង្កើត productivity ការងារអីចឹងណាមានអីផ្សេងអញ្ចឹងហើយដល់ពេលខាងក្រោមនេះគឺគាត់បានជួយផ្ដល់នៅគំនិតយោបល់ឲ្យយើងគាត់ផ្ដល់នៅគំនិតយោបល់ជាច្រើនឲ្យយើងឥឡូវនេះនៅក្នុងនេះខ្ញុំសូមអានបន្តិចចុះថាគាត់ថា some ways to improve your relationship with your coworkers are អញ្ចឹងនេះគឺជារបៀបក្នុងការដែលយើងអាចបង្កើនទំនាក់ទំនងនៅកន្លែងការងាររបស់យើងឥឡូវនេះខាងក្រោមនេះគឺជារបៀបដែលយើងអាចបង្កើនទំនាក់ទំនងធ្វើឲ្យទំនាក់ទំនងយើងល្អឡើងវិញនៅកន្លែងធ្វើការរបស់យើងហ្នឹងគឺយើងអាចអនុវត្តទៅតាមរបៀបខាងក្រោមដែលគាត់ឲ្យហ្នឹងគឺមានរបៀបទី1របៀបទី2របៀបទី3របៀបទី4របៀបទី5នេះហើយគឺដូច្នេះយើងដឹងថា Bing គឺគាត់បានដើរតួនាទីល្អមែនតើនៅកន្លែងនេះគឺគាត់បានជួយយើងគាត់ដូចជាទីប្រឹក្សាម្នាក់ឬក៏គាត់ដូចជា supervisor យើងម្នាក់ដែលចាំផ្ដល់គំនិតយោបល់មកឲ្យយើងអញ្ចឹងយើងមានបញ្ហាអីយើងប្រាប់គាត់ទៅគឺគាត់ផ្ដល់នៅគំនិតយោបល់ឲ្យយើងដើម្បីដែលយើងអាចដោះស្រាយគាត់រកដំណោះស្រាយមកឲ្យយើងដូច្នេះគឺថាល្អមែនតើអញ្ចឹងដំណោះស្រាយគាត់ទី1គាត់ថាគេថា read body language ហើយនឹង send the right signal អីចឹងទៅបាទបងប្អូនអាចចំណាយពេលមើលបន្ថែមទៀត
ដោយសារតែខ្ញុំមិនចង់ឲ្យវីដេអូនេះវែងដូច្នេះហើយខ្ញុំសូមមិនអានលំអិតជូនបងប្អូនទេបើសិនជាបងប្អូនចង់មើលលំអិតបងប្អូនអាច stop វីដេអូនេះសិនហើយបងប្អូនអាចមើលលំអិតទៅថាតើ Bing គាត់ឲ្យដំណោះស្រាយអ្វីខ្លះដូច្នេះហើយគឺជាល្អមែនតើឥឡូវនេះខ្ញុំសូមចូលឧទាហរណ៍ទី2តែម្ដងប៉ុន្តែនៅក្នុងវីដេអូមេរៀនដែលខ្ញុំត្រៀមទុកមុននេះគឺខ្ញុំត្រៀមតែមួយទេឥឡូវនេះខ្ញុំសូមធ្វើជាក់ស្ដែងតែម្ដងអញ្ចឹងខ្ញុំសូមលុបកិច្ចសន្ទនាចាស់ចោលហើយខ្ញុំសូមបញ្ចូលទៅបញ្ហារបស់ខ្ញុំតែម្ដងឥឡូវនេះខ្ញុំសូមនិយាយទៅកាន់ Bing ខ្ញុំនិយាយទៅកាន់គាត់ថា Tell me that you ready to go. Tell me that you ready to go. អូខេអញ្ចឹងខ្ញុំបានប្រាប់គាត់ថា I have problems with my study. My score is very low this month. Please help me. អញ្ចឹងខ្ញុំប្រាប់គាត់ថានៅខែនេះខ្ញុំរៀនមិនបានល្អទេហើយបន្ទុករបស់ខ្ញុំនេះគឺទាបមែនតើអញ្ចឹងសូមជួយខ្ញុំតែជួយខ្ញុំយ៉ាងម៉េចបានឥឡូវនេះខ្ញុំសូម enter មើលថាតើគាត់មានដំណោះស្រាយអីខ្លះមកឲ្យខ្ញុំបាទអញ្ចឹងសូមតាមដានជាមួយខ្ញុំអំពីលទ្ធផលដែលគាត់នឹងផ្ដល់មកឲ្យខ្ញុំអូខេអញ្ចឹងគាត់ឆ្លើយមកវិញហើយគាត់ថា Hi this is Bing I'm sorry to hear that you have problem with your study what subject are you struggling with អញ្ចឹងគាត់ថាគាត់ពិតជាសោកស្ដាយមែនទែនដែលយើងរៀនមិនបានល្អយើងមានបញ្ហាជាមួយនឹងការសិក្សារៀនសូត្ររបស់យើងអញ្ចឹងគាត់សួរយើងវិញគាត់សួរថាតើមានបញ្ហាជាមួយនឹងមុខវិជ្ជាអីគេមុខវិជ្ជាអីគេដែលយើងមានបញ្ហាហ្នឹងអញ្ចឹងខ្ញុំអាចឆ្លើយទៅគាត់វិញថានេះមុខវិជ្ជាគឺយើងអាចបើសិនជាយើងមាននៅក្នុងនេះស្រាប់យើងអាចរើសនៅក្នុងនេះតែម្ដងទៅប៉ុន្តែបើសិនជាមិនមានទេបងប្អូនអាចសរសេរនៅកន្លែងនេះអញ្ចឹងខ្ញុំឧទាហរណ៍ថាខ្ញុំមានបញ្ហាជាមួយនឹងមុខវិជ្ជាគណិតចុះអញ្ចឹងខ្ញុំចុចលើ mathematics មកបាទខ្ញុំចុចលើ mathematics មកដើម្បីឲ្យ Bing គាត់ផ្ដល់ជាគំនិតយោបល់ថាបើខ្ញុំរៀនខ្សោយខាងគណិតអញ្ចឹងតែខ្ញុំត្រូវធ្វើម៉េចខ្ញុំត្រូវរៀបចំអាប់ដេតខ្ញុំយ៉ាងដូចម្ដេចខ្ញុំត្រូវធ្វើដូចម្ដេចដើម្បីនឹងដោះស្រាយនេះអូខេអញ្ចឹងនេះហើយគឺជាអ្វីដែលគាត់បានផ្ដល់មកឲ្យយើងអញ្ចឹងសូមបងប្អូនរងចាំបន្តិចដើម្បីនឹងឲ្យគាត់បញ្ចប់ការឆ្លើយតបមកឲ្យយើងសិនពេលនេះគាត់បានបញ្ចប់នៅដំណោះស្រាយដែលគាត់បានផ្ដល់មកឲ្យយើងហើយអញ្ចឹងដំណោះស្រាយរបស់គាត់នេះគឺមានប្រមាណចំណុចបាទគឺមាន1 2 3 4 5ចំណុចដែលគាត់ជាដំណោះស្រាយដែលគាត់ឲ្យមកឲ្យយើងដើម្បីនឹងយើងអាចយកទៅអនុវត្តហើយអាចជួយយើងឲ្យយើងពង្រឹងនៅបញ្ហារបស់យើងដែលយើងខ្សោយខាងផ្នែកគណិតនេះអញ្ចឹងដើម្បីឲ្យយើងគណិតយើងខ្លាំងឡើងវិញគឺទី1គឺគាត់ឲ្យយើង practice គាត់ឲ្យយើង practice ឲ្យច្រើនហើយទី2គាត់ឲ្យយើង read ឲ្យយើងអានទី3ឲ្យយើង review ឲ្យយើងរំលឹកហើយទី4នោះឲ្យយើងសួរហើយទី5ឲ្យយើងធ្វើការសាកល្បងតេស្តណាធ្វើតេស្តបាទនេះហើយគឺជាដំណោះស្រាយដូច្នេះដើម្បីឲ្យបញ្ហាគណិតវិទ្យាដែលយើងខ្សោយហ្នឹងបានល្អឡើងវិញបានពូកែឡើងវិញគឺយើងអាចអនុវត្តទៅតាមជំហានដែល AI គាត់បានឲ្យមកឲ្យយើងហ្នឹងហើយយើងអនុវត្តទៅគឺថាលទ្ធផលប្រកាសជាទទួលបានលទ្ធផលល្អជាមិនខានអូខេដូច្នេះហើយនេះហើយយើងគឺជាវិធីសាស្ត្រមួយដែលល្អណាស់សម្រាប់ឲ្យយើងក្នុងការដែលយើងសួរកាត់ទៅកាន់ Bing AI ដើម្បីឲ្យគាត់ឆ្លើយតបទៅនឹងបញ្ហារបស់យើងហើយហ្នឹងហើយអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបាននៅអ្វីដែលជាចំណេះដឹងថ្មីដែលមាននៅក្នុងវីដេអូរបស់ខ្ញុំពេលនេះផងដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាខ្ញុំសូមបញ្ចប់វីដេអូត្រឹមនេះហើយជួបគ្នានៅក្នុងវីដេអូក្រោយដែលខ្ញុំនឹងនិយាយអំពីប្រធានបទមួយថ្មីទៀតសូមជម្រាបលាសូមព្រះយេស៊ូវគ្រីស្ទប្រទានពរ